សូមគោរពនឹងជម្រាបសួរដល់បងប្អូនប្រិមិត្តទេសនិកជនទាំងអស់ជាទីគោរពជាទីស្រឡាញ់សូមណែនាំទីតាំងមួយកន្លែងនៅលើក្នុងភ្នំគូលែនដែលហៅថាអន្លង់ទឹកផុសឬក៏បងប្អូនមួយចំនួនក៏ហៅថាអន្លង់ទឹកផុសប្រាំពីរពណ៌ដោយសារពេលត្រូវចាំងថ្ងៃទៅគឺមាន7ពណ៌ដូចជាឥន្ធនូដូច្នោះដែរហើយបាទនេះកំពុងតែហូរបាទក្រោយពីផុសចេញពី បាទខាងក្រោមដីបាទច្រោះថ្មច្រោះខ្សាច់ទៅឃើញថ្លាមែនតើបងប្អូនថ្លាដូចកញ្ចក់ថ្លាដូចកញ្ចក់ហើយនេះហូរទៅកាន់ស្ទឹងលឹងមពាន់ដោយសារទីតាំងហ្នឹងគឺនៅក្បែរបាទទីតាំងចម្លាក់លឹងមពាន់ទៅលើក្នុងភ្នំកូលែនដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាប្រទេសជិតខាងយើងជឿជាក់ថាជាទឹកស័ក្តិសិទ្ធិជាទឹកដ៏ អច្ឆាបាទដែលចេញពីខាងក្នុងព្រះធរណីមកហើយចម្រោះខ្សាច់ពណ៌សពេលដែលចេញមកគឺថ្លាឆ្វង់ឬក៏ថ្លាកញ្ចក់មិនមានល្អអីទេហើយបងប្អូនយើងក៏អាចតងហូបឬក៏បងប្អូនមួយចំនួនក៏យកទឹកហ្នឹងទៅចែកកូនចែកចៅបាទមាន ក្តងគេលក់ក្តងនៅក្បែរហ្នឹងគាត់អាចទិញទៅចែកកូនចែកចៅរបស់គាត់ឬក៏យកទៅធ្វើពិធីការផ្សេងៗពិធីកម្មផ្សេងៗក្រុងពលីបាទប្រទេសជិតខាងយើងក៏គាត់យកទៅបាទធ្វើពិធីផ្សេងៗពិធីក្រុងពលីឬក៏ពិធីតាក់ទងនឹងប្រពៃណីបាទផ្សេងៗគាត់យកទៅលុបមុខគាត់យកទៅលាបក្បាល បាទដោយគិតថាធ្វើឲ្យតិចតិចជុំបាទដល់ក្រុមគ្រូសាររបស់គាត់បាទអញ្ចឹងនេះគ្រាន់តែជាអន្លង់ទឹកផុសមួយក្នុងចំណោមអន្លង់ទឹកផុសជាច្រើនទៀតនៅលើភ្នំកលែនបងប្អូនដឹងស្រាប់ហើយនៅលើភ្នំកលែនជារាជធានីអតីតរាជធានីរបស់បាទជ័យវរ្ម័នទី2ក្នុងឆ្នាំ802 ព្រះអង្គតាំងរាជធានីនៅនឹងយើងហៅថារាជធានីអង្គរទី1ដែលមានឈ្មោះថាមហេន្ទ្របរពតហើយនៅលើភ្នំនឹងដែរក៏មានអន្លង់ដែរធំជាងគេយើងហៅថាអន្លង់ធំតែជាភូមិរមរានបាទរហូតមកដល់បច្ចុប្បន្ននេះអន្លង់ធំបាទចេញទឹកមិនដាច់ទេទាំងប្រាំងទាំងវស្សាប៉ុន្តែអន្លង់ទឹកផុស 7 ពួរក្បែរស្ទឹងលឹងមពាន់នេះខែប្រាំងទៅទឹកកាន់តែតិចទៅបាទខែនេះយើងខែកដឹកគឺទឹកនៅច្រើនហើយនៅថ្លាល្អឃើញថាចេញមកច្រើនមែនតើបាទបងប្អូនហើយប្រជាពលរដ្ឋសំបីតែប្រសងក៏ប្រអងដងទឹកនឹងឆាន់បាទហើយក៏សេចក្តីចាក់ទឹកសុទ្ធចោលហើយដងទឹកនឹងយកទៅឆាន់បាទប្រសងហើយញាតិញោមពុទ្ធបរិស័ទរបស់ប្រអងក៏ ដងទឹកនឹងហើយយកទៅផ្ញើបងប្អូនកូនចៅនៅឯផ្ទះផងដែរបាទបងប្អូនមកលេងភ្នំកលែនបងប្អូនកុំភ្លេចបាទអរគុណបងប្អូនដែលបានតាមដានទស្សនាជូនពរបងប្អូនជួបប្រទះតែទីក្តីសុខសេចក្តីចម្រើនបាទគ្រប់ក្រុមគ្រួសារការធ្វើដំណើរទីជិតទីឆ្ងាយហើយចាំបាទសេចក្តីសូមនមស្ការលាសូមជម្រាបលាបាទសូមអរគុណ